ឬគេថាយកបាយកកអីក៏បាយក្តៅអីយកមកស្វាច់មួយងាវដើម្បីឲ្យវាជ្រះដីហ៎បងប្អូនខំច្របាច់តាមគេច្របាច់ទៅច្របាច់មកច្របាច់មិនក៏វាមិនស្អាតដែរបងប្អូនសវលងាវការ៉េតែប៉ុណ្្នឹងបងប្អូនហើយច្របាច់លាងមិនក៏វាមិនស្អាតដែរគឺនៅសវលវាប៉ុណ្្នឹងខ្ញុំដុសជ្រះផងយកជ្រះដុសថ្មិញដុសផងអីផងនឹងបានតែប៉ុណ្្នឹងឯងបងប្អូនអើយវាមិនស្អាតជាងហ្នឹងទេឥឡូវវិធីទី2តែអើយអ្នកលក់ងាវនឹងបានប្រាប់ថាឲ្យចាក់អចាក់ទឹកខ្មេះចូលត្រាំឲ្យបាន1ម៉ោងដើម្បីឲ្យវាដីនឹងវាចេញក្អែចេញដីឲ្យស្អាតចឹងណាបើខ្ញុំមកមានពេលបានច្រើនទេបានតែត្រឹមកន្លះម៉ោងទេស្អាតខ្លះអត់ខ្លះដែរបងប្អូនអើយហើយត្រាំទៅក៏មានមើលទៅទឹកកន្លះខាប់ខាប់ដែរអញ្ចឹងណាបងប្អូនរៀងគ្រាន់បើជាងតាន់ត្រាំអីអញ្ចឹងណាឥឡូវក៏យើងមកដាំទឹកហើយបងប្អូនដាំទឹកស្រស់ងាវយើងនឹងឯងបងប្អូនគឺងាវការ៉េបងប្អូនរៀងធំធំល្អណាស់ហើយសាច់វាពេញពេញមើលមើលអឺនៅរៀងឈាមឈាមអញ្ចឹងมันឆ្ងាញ់បងប្អូនគឺប៉ុណ្្នឹងឯងឥឡូវក៏សោះហើយហើយគឺយើងមកបកបកវាបងប្អូនបបកមិនរួចទេគឺយកជាភាគាស់អាកន្លែងកគូតវានឹងឯងបងប្អូនគឺគាស់ដល់បានមកឲ្យបងប្អូនគឺអត់មានពិបាកអីទេប៉ុន្តែវាមិនសូវជាស្អាតដីប្រហែលទេបងប្អូនព្រោះគេថាត្រាំឲ្យបាន1ម៉ោងនោះខ្ញុំមានពេលណានៅត្រាំបាន1ម៉ោងបងប្អូនអើយឥឡូវហើយហើយគឺបកហើយឲ្យគឺធ្វើម្ហូបកូរ៉េឲ្យប្តីកូរ៉េញ៉ាំនឹងបងប្អូនហើយគឺអត់មានគ្រឿងអីច្រើនប្រហែលទេមានតែខ្ទឹមហើយល្ងលីងហើយទឹកស៊ីអ៊ីវហើយនឹងអានេះទឹកស៊ីអ៊ីវខ្ញុំលាយថ្ងៃមុនសម្រាប់ទុកដល់ស្រូបបាយហូបអីចឹងណាយើងអត់លុយយើងស្រូបបាយហូបនឹងឥឡូវក៏យកមកលាយអាហ្នឹងឯងលាយមួយងាវនឹងដាក់តែពីរវេជ្ជភាគឺល្មមឯងប្តីខ្ញុំមកហូបបាយពេលព្រឹកហ្នឹងបងប្អូនពេលព្រឹកហ្នឹងហើយក៏ខ្ញុំដកទុក4 10គ្រាប់អីដែរហ្នឹងបងប្អូនទុកហូបជាមួយនឹងអឺទឹក7ទុំមកឆ្ងាញ់ណាស់បងប្អូនអើយខ្ញុំហូបហើយហើយប៉ុន្តែបានថតបងប្អូនមើលអានេះក៏បើធ្វើម្ហូបទុកឲ្យប្តីកូរ៉េញ៉ាំនឹងបងប្អូនគាត់ថាយើងត្រាំទឹកខ្មេះបងប្អូនត្រាំទៅវាស្អាតដីដែរហើយហើយក៏វាដូចថាសាច់វារៀងស្រួយបងប្អូនសាច់ងាវហ្នឹងវារៀងស្រួយពេលហូបទៅរៀងឆប់ឆប់ដែរឆ្ងាញ់ណាបងប្អូនបើត្រាំបាន1ម៉ោងដោយគាត់អ្នកលក់ថាវិញមិនអឺប្រហែលរត់តែឆ្ងាញ់ហើយដីហ្នឹងវាខ្ជាក់មកស្អាតអញ្ចឹងបងប្អូនប៉ុន្តែខ្ញុំអត់មានពេលច្រើនអីចឹងណាគឺខ្ញុំប្រញាប់ធ្វើម្ហូបទុកហ៎ធម្មតាថ្ងៃសម្រាប់បងប្អូនហើយគឺរវល់ខ្លាំងណាស់មិនធ្វើតែប៉ុណ្្នឹងទេធ្វើអានេះធ្វើអានោះធ្វើមិនចេះតិចមុខទេបងប្អូនធ្វើសម្រាប់ទុកហូបអឺក្នុងរយៈពេលមួយអាទិត្យបងប្អូនហើយវីដេអូយើងមានតែប៉ុណ្្នឹងទេជម្រាបលា bye bye ជួបគ្នានៅឱកាសក្រោយ bye bye.